មូលដ្ឋានគ្រឹះនៃប្រជាធិបតេយ្យបងប្អូនប្រជាពលរដ្ឋជាទូទៅក៏បានដឹងច្រើនដែរហើយហើយក៏នៅមានបងប្អូនប្រជាពលរដ្ឋក៏ច្រើនណាស់ដែរគ្រាន់តែដឹងពាក្យគ្រាន់តែឮពាក្យគ្រាន់តែស្គាល់ពាក្យមូលដ្ឋានគ្រឹះនៃប្រជាធិបតេយ្យគឺនិយាយពីពលរដ្ឋជាម្ចាស់ប្រទេសពលរដ្ឋជាម្ចាស់អំណាចពលរដ្ឋជាម្ចាស់ប្រទេសដូចខ្ញុំបានធ្លាប់ពន្យល់ខ្លះខ្លះរួចមកហើយថាប្រជាពលរដ្ឋកើតនៅលើទឹកដីណាគាត់ជាម្ចាស់ប្រទេសនៃទឹកដីនោះណាហើយគាត់ជាម្ចាស់អំណាចម្ចាស់អំណាចមានន័យថាយ៉ាងម៉េចគាត់មានសិទ្ធិចាត់ចែងកិច្ចការងារទាំងឡាយនៅក្នុងសង្គមរបស់គាត់ជាពិសេសនៅលើធនធានធម្មជាតិទាំងឡាយនៅក្នុងទឹកដីរបស់គាត់គាត់មានសិទ្ធិចាត់ចែងយើងមានការភាន់ច្រឡំគ្នាត្រង់កន្លែងដែលចាត់ចែងនេះត្រង់កន្លែងដែលរៀបចំសណ្ដាប់ធ្នាប់នេះត្រង់ហ្នឹងដែលយើងភាន់ច្រឡំថាតើប្រជាពលរដ្ឋទៅចាត់ចែងរបៀបម៉េចអញ្ចឹងបាននៅក្នុងដំណើរការប្រជាធិបតេយ្យគេនិយាយពីការសម្រេចចិត្តនិងការចូលរួមរបស់ប្រជាពលរដ្ឋដោយការបោះឆ្នោតដោយការបោះឆ្នោតហ្នឹងអញ្ចឹងនៅពេលត្រង់ចំណុចនៃការបោះឆ្នោតនេះចាំបាច់ណាស់គេនិយាយពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងការជ្រើសរើសក្នុងការជ្រើសរើសណាទៅតាមការយល់ឃើញរបស់បងប្អូនថាភាគីណាមួយក្រុមណាមួយល្អក្រុមណាមួយល្អអញ្ចឹងយើងមើលឃើញថាថ្ងៃម្សិលមិញថ្ងៃម្សិលមិញថ្ងៃម្សិលមិញនេះយើងឃើញថាក្រោយពីមានការជំរងចម្រាស់អស់រយៈពេលជាង1ឆ្នាំបន្ទាប់ពីមានការលើកឡើងរបស់អង្គការជាតិអង្គការអន្តរជាតិមួយចំនួនតាក់ទងនឹងស្ថានភាពនយោបាយនៅកម្ពុជាបណ្ដាប្រទេសសេរីមួយចំនួនគាត់ថាជាការសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាជាការបំផ្លាញប្រជាធិបតេយ្យក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងដែលប្រទេសកម្ពុជាយើងបានទទួលយល់ព្រមថាយកប្រព័ន្ធនយោបាយប្រព័ន្ធគ្រប់គ្រងរដ្ឋតាមបែបប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែដំណើរការប្រជាធិបតេយ្យនឹងយើងឃើញមានដំណើរការវាមិនរលូនវាមិនស្រួលវាមិនល្អណាតាំងពីមានការបោះឆ្នោតអញ្ចឹងយើងតែងតែមានព្រឹត្តិការណ៍តូចធំកើតឡើងអញ្ចឹងដូចព្រឹត្តិការណ៍នៅក្នុងឆ្នាំ1997គឺយើងកើតចំនួនរវាងគណៈបកនយោបាយធំពីរគឺគណៈបកហ៊ុនពេជ្រនិងគណៈបកប្រជាជនកម្ពុជាគឺក្រោយការបោះឆ្នោតរៀបចំដោយអ៊ុនតាក់ដែលបង្កើតនៅរដ្ឋាភិបាលនយោបាយរដ្ឋមន្ត្រីសហនយោបាយរដ្ឋមន្ត្រីដែលនៅលើពិភពលោកដែលមិនធ្លាប់មាននឹងក៏ចេះតែកើតមានរូបរាងបែបនឹងចឹងទៅក្រោយមកទៀតក៏មានបញ្ហាបោកប្របែកទៅលើវងបាតកោដែលទាមទារយុត្តិធម៌ទាមទារឲ្យតុលាការអនុវត្តទៅតាមច្បាប់នីតិវិធីអីត្រឹមត្រូវក៏តែងតែមានចុងក្រោយនៅក្នុង2017នេះគឺការរំលាយទៅលើគណៈបកនយោបាយមួយដែលហៅថាគណៈបកប្រឆាំងនៅកម្ពុជាគណៈបកសង្គ្រោះជាតិនឹងចាប់មេដឹកនាំបន្ទាប់មកទៀតក្រោយពីមានការធ្វើពិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនឹងមតិជាតិនិងអន្តរជាតិគេមើលឃើញថាការធ្វើវិសោធនកម្មច្បាប់មួយចំនួននៅក្នុងប្រទេសកម្ពុជាជាពិសេសច្បាប់ស្ដីពីគណៈបកនយោបាយនឹងគេថារំលោភទៅលើគោលការណ៍ដើមនៃប្រជាធិបតេយ្យមានន័យថាដែលគេប្រើពាក្យថាបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជានឹងដោយសារយើងបានរំលោភទៅលើគោលការណ៍ដើមគ
គោលការណ៍ដើមនៃប្រជាធិបតេយ្យដូចខ្ញុំធ្លាប់តែនិយាយបានថាប្រជាពលរដ្ឋជាម្ចាស់ប្រទេសប្រជាពលរដ្ឋជាម្ចាស់អំណាចអញ្ចឹងការបែងចែកកិច្ចការងាររដ្ឋទៅតាមអ្នកតំណាងនឹងគេបង្កើតឲ្យមានការបោះឆ្នោតការបោះឆ្នោតនេះប្រជាពលរដ្ឋជាម្ចាស់ប្រទេសនឹងជាអ្នកតំណាងនឹងបងប្អូនពិបាកយល់គ្នាជាពិសេសប្រជាពលរដ្ឋយើងពិបាកជជែកគ្នាថាតើយើងចាត់ចែងកិច្ចការងារប្រទេសជាតិទាំងមូលយ៉ាងម៉េចបើយើងមានចំនួនច្រើនយើងពិបាកនឹងនិយាយគ្នាត្រង់នឹងហើយដំណើរការប្រជាធិបតេយ្យគេឲ្យមាននីតិវិធីជ្រើសរើសអ្នកតំណាងគឺការបោះឆ្នោតនឹងជ្រើសរើសអ្នកតំណាងអញ្ចឹងថាមន្ត្រីរាជការទាំងអស់យើងហៅថាមន្ត្រីរបស់រដ្ឋនឹងគឺមន្ត្រីរបស់ប្រជាពលរដ្ឋរដ្ឋនឹងគឺមានទឹកដីមានច្បាប់មានប្រជាពលរដ្ឋសំខាន់ជាងគេគឺប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋបើអត់មានប្រជាពលរដ្ឋទឹកដីនឹងវាអត់មានប្រយោជន៍អីទេគ្មានអ្នកណាទៅចាត់ចែងទៅរៀបចំធនធានធម្មជាតិនៅលើទឹកដីនឹងដើម្បីទាញយកផលប្រយោជន៍ពីធនធានធម្មជាតិនឹងយកមកប្រើប្រាស់ឲ្យទេព្រោះវាអត់មានប្រជាពលរដ្ឋអញ្ចឹងទឹកដីពាក្យថាប្រទេសនឹងមានប្រទេសមានច្បាប់មានរដ្ឋាភិបាលនិងមានប្រជាពលរដ្ឋនឹងចំណុចដែលសំខាន់ជាងគេគឺទឹកដីនឹងមានប្រជាពលរដ្ឋគឺមានមនុស្សនៅក្នុងប្រទេសហ្នឹងត្រង់ចំណុចដែលការចាត់ចែងបែបហ្នឹងប្រជាពលរដ្ឋខ្មែរយើងគាត់មិនយល់គាត់មិនទាន់ដឹងនីតិវិធីនៃដំណើរការរបស់រដ្ឋតាមរយៈនៃការបោះឆ្នោតអ្នកខ្លះគាត់យល់ឃើញថានៅពេលដែលយើងផ្ទេរអំណាចទៅឲ្យគេហើយទៅមានន័យថាបោះឆ្នោតជ្រើសរើសអ្នកតំណាងរាស្ត្រជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បងប្អូនថាផ្ដល់សិទ្ធទាំងស្រុងទៅឲ្យគេធ្វើអីក៏បានយើងលែងដឹងយើងលែងឮនេះចំណុចដែលយល់ច្រឡំត្រង់ហ្នឹងច្រឡំដែលត្រង់ដែលយើងលែងដឹងលែងឮហ្នឹងដែលធ្វើឲ្យមន្ត្រីមុខងារសាធារណៈរបស់រដ្ឋហ្នឹងដែលជាតំណាងរបស់យើងហ្នឹងគាត់ប្រើសិទ្ធប្រើអំណាចគាត់ទៅរៀបចំតាក់តែងធ្វើច្បាប់ទម្លាប់មួយចំនួនកាត់បន្ថយសិទ្ធិសេរីភាពរបស់យើងឬក៏រំលោភមកលើសិទ្ធិសេរីភាពរបស់យើងលើឧទាហរណ៍ថាការធ្វើច្បាប់មួយស្ដីពីគណៈបកនយោបាយធ្វើពិសោធនកម្មមានន័យថាការកែប្រែមាត្រាខ្លះនៅក្នុងច្បាប់ស្ដីពីការបង្កើតគណៈបកនយោបាយនេះច្បាប់ដើមនៃការបង្កើតគណៈបកនយោបាយនេះវាកើតឡើងបានមកពីស្មារតីដើមនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្មារតីដើមនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសឬក៏ដែលយើងបានរៀបចំនៅក្នុងក្រមនៃរដ្ឋធម្មនុញ្ញរបស់ព្រះរាជាណាចក្រកម្ពុជាយើងហើយថាប្រទេសកម្ពុជាប្រើប្រព័ន្ធគ្រប់គ្រងរដ្ឋតាមប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកដល់កន្លែងពហុបកហ្នឹងគេមានច្បាប់ស្ដីពីគណៈបកនយោបាយឲ្យប្រជាពលរដ្ឋមានសិទ្ធិបង្កើតនៅគណៈបកនយោបាយឲ្យប្រជាពលរដ្ឋមានសិទ្ធិចូលរួមគ្រប់គ្រងទៅលើគណៈបកនយោបាយនីមួយៗនេះគោលការណ៍ដើមកន្លែងហ្នឹងដែលបង្កើតនៅច្បាប់ស្ដីពីគណៈបកនយោបាយត្រង់ហ្នឹងដែលភាពជាម្ចាស់របស់ប្រជាពលរដ្ឋនៅកន្លែងហ្នឹងមិនមែនក្រោយពីការបង្កើតគណៈបកនយោបាយគេបោះឆ្នោតជ្រើសរើសអ្នកតំណាងគេទៅលើគណៈបកនយោបាយណាមួយហើយខ្លួនកែប្រែច្បាប់ទៅតាមអ្វីដែលខ្លួនចង់បានទៅតាមមហិច្ឆតាដែលខ្លួនចង់បានមានន័យថាទៅតាមក្រមរបស់អ្នកដែលចង់បានឬក៏បុគ្គលម្នាក់ពីរនាក់នៅក្នុងក្រមនឹងដែលចង់បានហ្នឹងបំផ្លាញរំលោភទៅលើឆន្ទៈដើមរបស់ប្រជាពលរដ្ឋឆន្ទៈដើមរបស់ប្រជាពលរដ្ឋដែលគេបោះឆ្នោតជ្រើសរើសអ្នកតំណាងហ្នឹងមានន័យថាมันអាចយកអ្នកតំណាងដែលជាប់ដោយការបោះឆ្នោតនឹងយកទៅចែកចាយទៅឲ្យគណៈបកនយោបាយណាផ្សេងបានទេគេមិនអាចរំលាយឆន្ទៈដើមរបស់ប្រជាពលរដ្ឋទេអញ្ចឹងការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅកម្ពុជាកន្លងមកហ្នឹងតើយើងឃើញថាតើស្មារតីហ្នឹងវាយ៉ាងម៉េចមានន័យថាយើងបំផ្លាញប្រជាធិបតេយ្យអញ្ចឹង
ថ្មីថ្មីនេះម្សិលមិញនេះឬពាក្យថាពង្រឹងប្រជាធិបតេយ្យនៅកម្ពុជាដោយមានការរៀបចំកែប្រែធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយឡើងវិញផ្ដល់ការបើកសិទ្ធិសេរីភាពដល់ប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មានជាតិសារព័ត៌មានអន្តរជាតិអាចឲ្យមានទីស្នាក់ការនៅកម្ពុជាឡើងវិញ1 2លក្ខនឹងលក្ខអញ្ចឹងទៅមានការចេញនៅសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរបស់មន្ត្រីរដ្ឋសភាជាតិតកតងទៅនឹងស្ថានភាពនយោបាយនៅកម្ពុជាដើម្បីពង្រឹងប្រជាធិបតេយ្យនៅកម្ពុជាគណៈបកបំណងពលរដ្ឋដោយយើងរបស់យើងដើម្បីជាតិយើង